បាទសួស្តីបងប្អូនទាំងអស់គ្នាទីអំផុតយើងមកជួបគ្នាជាមួយនឹងរោប្លុកបានជាមួយអនពេជ្រយកឲ្យគេជាមួយបាទអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវយើងមកលេងរោប្លុកអ្នកទាំងអស់គ្នានៅក្នុងឆាណែលនេះយើងដែរបានលេងទេមែនទេអញ្ចឹងថ្ងៃនេះគឺយើងថ្ងៃអាទិត្យអញ្ចឹងយើងមកលេងជាមួយនឹងរោប្លុកដែរហ្គេមថ្មីមួយដែលខ្ញុំទៅរកឃើញអ្នកទាំងអស់គ្នាជាមួយអនពេជ្របាទអនពេជ្រគេចង់លេងហ្គេមហ្នឹងមានឈ្មោះថាស៊ូណូម៉ាលីបាទពេជ្រពាក់កាសហ៎នេះបាំងកូនពាក់ណាបើកាសមានមួយណាកាសមួយទៀតដាក់លឺដែរស្អាតមានខ្សែហ្នឹងលោតមកហើយពេជ្រនោះតែហ្គេមហ្នឹងហ៎ស្អីគេចេះក្បាលហ្នឹងអ៊ីហេ Let's go អូអានេះស្អីគេកូនអានេះដូចនៅក្នុង Poppy Playtime Mommy Long Leg គេអូហើយវាយំវាយំតែបានវាយំហ៎ឈឺមែនបានយំអូនោះអូនេះនោះវាខោណោះបាននេះយើងហែកគុកនេះតោះអូជាប់គុកដែរតាជាប់គុកទៀតហើយគ្នាយើងជាប់គុករហូតពីនេះអនពេជ្រជាប់គុករហូតបាននិយាយចាំដែរមិនមើលថ្ងៃក្រោយពាក់អាវជាប់គុកមកអេពីនេះគេនេះអរអរវាថ្លង់វាថ្លង់ភ្លេងចឹងហ្មងអ្នកទាំងអស់គ្នាវាថ្លង់ភ្លេងចឹងហ្មងមើលតិចតិចហើយបាត់ភ្លេងវាលឺខ្លាំងពេកមែនអូនេះអានេះអូខេចាប់ដើមអ៊ីស៊ីនឹងពេកអាអីអីមិញអូធ្លាក់No! អូនេះអូនេះវានៅលើក្បាលចាំមកលោតអូអានោះស្អីគេនោះវាសាយស្អីគេចេះអូអ៊ីវតែយកសាវហ៎បានសាវអូប្រៅតោះ Let's go! អូយមិនសាច្រូនណាអ៊ីវគួយខ្លាចអូបិសាញ់ម៉ាំងគីម៉ាំងគីម៉ាំងគីកូនអូអានេះបិសាញ់អូអីគេនេះអើបិសាញ់ផុកឯងតតតតតកុំមើលវាអូណូអើមកហើយអូចុចចុចក្រុមនេះវាចុចកាត់ហើយចុចដាក់ឡើងលើជាងនេះដាក់អូដាក់ឡើងអូនេះកន្លែងយើងមកមិនហ៎ជួយវាតាមគេវាតាមទៅយើងចឹងកូន Help me Help ទៅចូលតាមណាអូននេះឡើងតាមអូវាឡើងតាមទៀតអូយដេញចាប់មើលប្រមាថប្រម៉ងហើយអើនោះធ្លាក់ក្ដុកអូខេអូខេ Easy easy ប៉ឹងមៀ Let's go អូអានេះដូចជាកន្លែង Berry Berry Escape ដែរណាអូវាឡើងតាមណាវាមិញអូវាអូយដៃវែងដើរដេញចាប់ទេហ្មងតែខ្លាំងភ្លេងនេះអ្នកទាំងអស់នេះខ្ញុំបិទភ្លេងគឺតែគ្នាយើងចាប់ហ្គេមត្រូវល្អហើយដាក់ភ្លេងមកអញ្ចឹងចុះធៀវុតនេះខ្មែរយើងតាតតតតតតតធៀវុតអូយើងនំកងស៊ីឯងស៊ីនំកងពេកអូយសេចគេបិសាច់វ៉ាអឺនេះបិសាច់វ៉ាអឺអ៊ុំវ៉ាអឺអូចប់ជីងជីងអូជីងចុះទៅតោះអើក្បាលផ្នែកគេនេះនេះថាវុតនេះអូយក្រាមនេះតំណងនេះប៉ុន្តែវាថ្លង់ភ្លេងទុកឲ្យអើណាគេងក់បាថាវុតធ្លាក់ដីបាទបងបាទណាគេខ្ពស់មិនអ៊ុយអូអានោះស្អីគេនោះហេឡផតអត់មានលុយទិញទេហើយណាថាវុតនោះទៅណាវិញថាវុតហឹបអាចអលួយចាំងខ្នងបាត់តោះតោះតាមដងទៀតដងទៀតខមនហឹបហឹបអ៊ីស៊ីអ៊ីស៊ី Let's go let's go let's go ថាវត់អើចង់បានអេ No why ហេតុអីបានក្បត់ហេតុអីបានក្បត់
ហេតុអ្វីបានថាវត្តធ្វើបែបនេះអើច្រឡងច្រឡងច្រឡងជ្រួញជ្រួញអុយស្អីគេអីគេក្តាំងក្តាំងមកមកមក be careful អញតាអូនេះផ្លូវងឹតអើមកយកមកទៀតណាស់មកមកបែណាអូងាប់ងាប់ថាវត្តងាប់អើជាចខ្លាយទៅជាជាជៀនបាត់ហ៎អត់អីផងអូខេអូខេចុះចុះចូលទៅហើយបបលបបលមួយអុយអូ no no អាយអាយយោប៉ាឃើញមកប៉ាតប់ឃើញមិញហ្នឹងអឺអូនេះវាណូម៉ាំងឃីមនស្ទ័រហេបហេបមីអូនេះផ្លូវឡើងទៅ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 យ៉ាអោ Let's go let's go let's go ថាវត់ let's go អញអូអត់ no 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 កុំទៅផ្លូវនោះទៅកន្លែងនោះគឺងាប់ហើយវ៉ៃហើយកុំតាក់តោះ Let's go let's go មានឡានទៅលើចុះមកអាផ្លេនេះតាមចងកម្មពៀណាខ្លាំងឡើងហាំងឡើងពេញជា Let's go ណៃតាមពលផាត់ទឹកតាមពលអូតោះវីអូអ៊ីស៊ីស៊ីណានេះជំនាញហ្នឹងបានប៉ះជំនាញខ្ញុំខ្ញុំលោតដាក់ងាប់ហ្នឹងតែម្ដងក៏ដាក់ងាប់ដែរណោពីណាឃើញឡាខ្មាញ់នៅពីមុនចូលមកនេះលឿនជាងណាតុទៀតអូស៊ីងឈុតឈុតាច់ឡើងអ៊ីស៊ីហ៎ញ៉ាក់ឯបងហៅមែនអូយបីសាច់កង្កែបបីសាច់ហ៊ីង Wait we need a ladder find a ladder storage room បីសាច់អូបីសាច់ញញឹមណា smart cat storage room let's open it all right wait what is this អូទីណាមកដែរ please ដាន់រកគ្រឿងអោះដាន់រកគ្រឿងមីវិញឡើងដល់គុនអ ានេះសិនវ៉ាយចាញ់អានឹងឈួតទៅយេណូតាបានប៉ុណ្ណឹងមកដាក់ចំនេះមើលYes! Easy! Easy, easy! Ui, băng à, băng mà với nhỉ? Làm băng mà với nhỉ? Má? Anh ấy đôi Luffy mấy con? Nè. Đâu vậy? Đôi One Piece, đôi Luffy. Hấp! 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 One more. Let's go. បញ្ញាពេកមិញអុយបោកក្បាលបោកក្បាលនឹងកំពុងទីប
អេសេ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  close the valve alright ចាំជំនាញខ្ញុំហើយអាចឈិចអប់ខ្ញុំលេងមកនាទីឆ្នាំហ្គេមនេះអូវីមែន let's go back two more left what the freak is this ញ៉ះញ៉ះលោយឲ្យប៉ាឆ្លាតមកទៅពេចហ្នឹងឯងហាមៃបាត់ no way oh it's already done ណាត្រូវឯតើបានឯតើបានណាថាវុតថាវុតនោះថាវុត123ឯបណាគេនោះ let's go នេះតើបានឯតើនោះថាវុត123ឯពងរត់ព្រៀតមកមិនឯចាំពូជួយអាអាNo! មកជួបថាវុត128ដែរ123ដែរ Wait for me អឺត្រាក់តបាត់នេះមើលពូលោតទៅមើលអាអីនេះលោតទៅណាហាប់ easy ចាណាដូចវាក់ធ្លាប់លេងមិញដូចវាក់ណាទៅកន្លែងហ្នឹងពេញតើជឿផ្នែកហ៎ពូនេះខ្យល់ហឹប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 ប៉ាជំនាញប៉ានេះហឹបហឹបហឹបចេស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 អូយាអូប៉ាពីសាយនោះវ៉ៃមិនលោតអានោះចាញ់មកលោតចឹងនេះអានេះ skill ពិសេសហ៎កូនប៉ាតន់បានដាក់លុយផងថ្ងៃខែនោះតន់បានបើកលុយ YouTube ផងម៉ាក់លុយប៉ាអស់ហើយដាច់លុយហើយខែនឹងម៉ាក់លុយប៉ាអស់លេងហេ hello bro អូលុយមែនអេ what's up bro អេបងណាគេតយគូតមកណែអូពីណាគេនេះអូបួសាយទេគុនបួសាយទេអូនេះបួសាយអូវ៉ាអឺ monster bunny គុនបាននីអីចេះអូអានេះដូចកន្លែងណាទៅវិញដូចគ្នាមែនតាបាននីអូបាញ់ចាយ៉ាចា let's go let's go where are you come on take this មុចចុចបាញ់ខ້ອຍក្រោយបានទៀតមុច yes bingo ខ្លាំងហើយប៉ះខ្លាំងហើយហ៎ easy easy បាញ់នេះផងនេះបាញ់នេះអូបាញ់កាមេរ៉ាអូគេមើលកាមេរ៉ាមក choose away I choose the left one or the right one យ៉ាអូយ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 យ៉ាពូចាក់ក្នុងឆែបអឺតោះនេះបាត់ចុះឲ្យមានប៉ោងរ៉ននឹងចឹងអត់ងាប់ទៀតប៉ុណ្ណឹងហើយអាធ្លាក់នៅកន្លែងផៃយានោះប្រហែលម៉ែត្រធ្លាក់ងាប់ដល់ពេលមកនេះអត់ងាប់ចា bingo អូអត់ស្ញាផងបានស្ញាឲ្យមិញEasy laser ni. Easy for me. Let's go. Yes. Let's go. Hey. Ni hai ne. Oh, ani men chuey men sdam. Use metal plane to cross. Stay away.អូបិសាយគេកងកន្លែងនេះ stay away អូ wait what is this ហើយយើងត្រូវការយក a plank កូន we need a plank yes this one អូនេះ connect អានេះដូចវាក់ណាមែនតើគ្នាយើងដូចយ៉ាងគ្នាយើងមានពីអ្នកដឹងអឺជួបបាត់នេះយើងមកដឹងថាអានឹងដូចវាក់ណាក៏ភ្លេចប្រាក់ក្នុង comment ខាងក្រោមផងប៉ាដាក់មិញធ្លាក់បាត់អើ
វាជ្រុលវាជ្រុលដាក់ទៅជ្រុលអត់ one more yes need one more step by step នេះតរ៉ាណូសិនមកដាក់ខែត yes one more ចេះលោតកើតទេខ្ញុំទៀតCome on. Okay. Okay. Ta bingo. Ta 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 ta. Ooh, đó mê. Oh, shoot. The arm. Bánh đáy vừa. Ooh. Smart robot. Bánh đáy. Chơ. Bạo đâu. Thang. Phốp ôm hô sạ thị. Ooh. Ooh.ตุ้ยเรียกสุดอับไปต้นต้นไม้โอ้ตัวโอ้ได้ใจเยี่ยมเมย์ได้ใจเยี่ยมไอ้ปุ๊ดโอ้ต้นไม้ว้าเมย์มันจะรับโบ้ด้วยโอ้จ้าแดงอันเท่าไหร่เอ้ดิสเวย์โปรมาเฮียต่อจีรันโอ้อันนี้ดูเวียดนามแมนแต่ดูเหนือจีลานถือจ้ะเออหึแหมเอออันนี้โดยอ๋ออันนี้โดย Escape Berry อาตาพอมซอยเหรออาตาควาปูซอยเหรอโดยគ្នាนั้นมันล้างชีจนฮอดนั้นไงเออแม่นแต่โดยគ្នាโอเคเอ้ยป่าลาวเจียน่อจิจนอมแมนโยวิววนี่ฮะนี่ฮะចាញ់រួចទេតែអត់ចាញ់ទៅជាប់នៅនឹងដែរអូនេះក្នុងគុកចាញ់ទៅចាញ់ពីគុករួចហើយជាឈ្នះហើយតាអូខេជិះហ្គេមនេះល្អតែសំខាន់អាផ្លេងនៅរំខានចុយម៉ែអញ្ចឹងអ្នកទាំងអស់នេះអរគុណច្រើនសម្រាប់ការតាមដានទស្សនាកុំភ្លេចជួយ like វីដេអូនេះបានច្រើនអ្នកទាំងអស់នេះបើសិនជាពេញចិត្តងាកមើលនេះមើលនេះបាទបងប្អូនទាំងអស់គ្នាពេញចិត្តកុំភ្លេច like បានច្រើនហើយ subscribe បើរូកណ្ដាលផងជួបគ្នានៅវីដេអូក្រោយបងប្អូនបាយបាយចូលវ៉ា